ានម្ទេសមានស្ពៃមានស្ត្រៃមានជីមានអីហើយនេះកណោទៅតាមនេះនេះស្ពៃនេះស្ពៃញ៉ាំហើយនេះស្ពៃទឿនេះនេះម្ទេសម្ទេសខ្ចីវាអត់ទាន់ទុំនេះនេះជីនេះស្ត្រៃนี่สักต่ำนี่เจียนะเจียนะนี่ตะกวนអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើស្បែកគោក្រៀមញ៉ាំណាស្បែកគោជាមួយយើងយើងមានលក់ដូចជាសាឡាត់កសោហើយនឹងពោតប្រាតោះអ្នកទាំងអស់គ្នាទៅធ្វើតាមរបៀបធ្វើរបស់ខ្ញុំទាំងអស់គ្នាThank you.
ើយើងមកធ្វើទៅជ្រូកម្ដងនេះឥឡូវយើងចាប់ដាំបកខ្ទឹមបកខ្ទឹមហើយហីដាក់ខ្ទឹមមកតែមកតែធំធំដាក់តន្តិចបានហើយខាងដាក់ស្ករប៊ីចេងដាក់អំបិលបន្តិចបានហhăn chụp mờ you